Muốn bắt nghe kêu bằng vật Malaysia thầm như vậy thá Campuchia mình men chỉ đại cứu rồi bọc cồng khứa nụ tì. Cồng cô bây Campuchia cũng phụng tại bằng cò chụp liên dạng kháng hơi miền ca chạp ả rộng mềm tên khăn ông ca và cuốn khăn ông biên đồng vốn AFF ôi đập rộng bấy Championship nâu e và tên Việt Nam kêu bị nhạc thái đời lật tập hốt buồn toàn nâng bầy. Cụ kê nâng trâu và cuốn tỏ tăng chư mùi nâng cồng Malaysia tiết nâu thang ngày xa ách về liên mong bầy cần lá rơ xìl để chỉ ca và cuốn tỷ bầy ក្នុងពូលប៊ីនេះក្រុមគ្នាប្រហែលជានៅចាំថាលោកប្រេតមលនីដែលជាគ្រូបង្វឹកក្រុមអុយ18ម៉ាឡេស៊ីធ្លាប់បានលើកឡើងថាក្រុមរបស់លោកកំពុងតែរងចាំប៉ះក្រុមខ្លាំងៗទាំងបីក្នុងពូលប៊ីគឺវៀតណាមថៃនិងអូស្ត្រាលីដោយឡែកលោកចាត់ទុកក្រុមកម្ពុជាមិនមែនជាដៃគូប្រកួតប្រជែងយ៉ាងស្វិតស្វាញនោះទេជាមួយនឹងក្រុមម៉ាឡេស៊ីរបស់លោកនាពេលរង្វាន់ AFF អុយ18នេះមានរហូតដល់ ក្រុមប្រមួយឯណោះគឺក្រុមម្ចាស់ផ្ទះវៀតណាមថៃអូស្ត្រាលីម៉ាឡេស៊ីនិងសង្ហបុរីព្រមទាំងជាមួយនឹងកម្ពុជាផងដែរដែលជាក្រុមទើបតែបង្កភ្ជាប់គ្នាយ៉ាងខ្លាំងក្រោយពីឈ្នះថៃកាលពីម្សិលមិញនេះបំបែកកំណត់ត្រាប្រវត្តិសាស្ត្រកម្ពុជាបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នា